បាទអនុញ្ញាតសូមជម្រាបសួរដល់បងប្អូនជាទីគោរពរាប់អានយើងត្រឡប់មកវិញតកតងទៅនឹងជំនាញ Digital Marketing ដែលកំពុងតែមានការចាប់អារម្មណ៍ពីបងប្អូនដែលកំពុងតែប្រឡងមកដល់ជាប់បាទហើយនៅក្នុងជំនាញ Digital Marketing នេះខ្ញុំអាចចូលរួមចំណែកអំពីគន្លឹះមួយចំនួនដែលគួរតែសិក្សាស្វែងយល់ពីវាបាទអរគុណយើងឥឡូវយើងកុំឲ្យខាត់ពេលខ្ញុំនឹងចូលបង្ហាញអំពីគន្លឹះមួយចំនួនតកតង Digital Marketing នៅក្នុងទី1ត្រូវស្វែងយល់អំពីអ្វីគឺជា Digital Marketing នៅក្នុងចំណុចនេះយើងបែងចែកជា2ទី1យើងនិយាយពី DG គឺការធ្វើទីផ្សារនៅក្នុងប្រព័ន្ធអនឡាញឬក៏តាមអ៊ីនធឺណិតបាទចំណែក Marketing យើងអាចឲ្យជា3នាពេលបច្ចុប្បន្ននេះទី1គឺ Marketing វាមាន Traditional Marketing ហើយទី2 Digital Marketing ហើយនិងទី3គឺ AI Marketing អញ្ចឹងកំពុងតែផ្ដោតទៅលើទាំងអស់ហ្នឹងហើយ3ហ្នឹងដែលយើងហៅថាជាប្រភេទ Marketing មួយបាទហើយប្រភេទទី1គឺត្រូវស្វែងយល់អំពី Digital Marketing សិនថាប្រភេទ Digital Marketing ហ្នឹងមានប្រភេទអីខ្លះដែលតកតង Digital Marketing ហ្នឹងណាបាទអញ្ចឹងនៅក្នុងនេះខ្ញុំមានជាទូទៅនៅក្នុងប្រភេទ Digital Marketing ទី1យើងអាចនិយាយអំពី E-commerce Marketing ទី2យើងនិយាយពី Search Engine Marketing ទី3យើងនិយាយពី Social Media Marketing ទី4យើងនិយាយពី Video Marketing ទី5 Voice Marketing ទី6មានEmail Marketing ទី7យើងមាន Mobile Marketing ហើយទី8យើងនិយាយអំពី AI Marketing គឺជាប្រភេទនៃ Digital Marketing មួយដែលអ្នកគ្នាគួរតែស្វែងយល់ពីវាបាទហើយបន្តមកទៀតត្រូវស្វែងយល់អំពីទីផ្សារព្រោះអីទីផ្សារវាជាចំណុចមួយដែលសំខាន់ហើយនៅពេលបច្ចុប្បន្ននេះវាដល់ចំនួនទី6ហើយដែលបងប្អូនគួរតែសិក្សាស្វែងយល់ពីវាហើយនៅក្នុងទីផ្សារនេះខ្ញុំបានលម្អិតតកតងនៅក្នុងវគ្គរបស់ខ្ញុំតកតងនឹង Marketing 6.0 ហើយនិង AI Marketing បាទហើយបន្តមកទៀតទៅយល់ឡើងនឹងពីមេតិកានៅក្នុងមេតិកានេះគឺសំខាន់ណាស់បាទព្រោះមេតិកាគឺជាស្ដេចមេតិកាគឺជាភ្លើងហើយ Marketing គឺជាសាំងដែលគេឲ្យនិយមនៅពេលបច្ចុប្បន្ននេះអញ្ចឹងនៅក្នុងមេតិកាគឺខ្ញុំបានលម្អិតអំពី16មេតិកានៅក្នុងវគ្គរបស់ខ្ញុំអញ្ចឹងបងប្អូនត្រូវស្វែងយល់វាថាតើមេតិកា Marketing មានអ្នកខ្លះដែលត្រូវស្វែងយល់ពីវាត្រូវរៀនពីវាបាទហើយបន្តមកទៀតត្រូវយល់ឡើងអំពី Sales Marketing បាទ Sales Marketing នេះគឺជាចំណុចមួយដែលសំខាន់ដែរដោយសារតែ Sales និង Marketing គឺมันអាចដែលបែងចែកអាចគ្នាទេគ្រាន់តែ sell តាក់ទងនឹងចំណូលចំណែក marketing តាក់ទងចំណាយបាទពីរហ្នឹងគឺតែតាក់ទងវាបាទយល់ដឹងអំពី video marketing នៅក្នុង video marketing នេះខ្ញុំបានលម្អិតតាក់ទងនឹង18ប្រភេទទៅលើ video marketing ដែលស្វែងយល់អំពីវាផងដែរអញ្ចឹងខ្ញុំអត់និយាយថាតើ video marketing មានអ្នកខ្លះទេដោយសារតែវាជាចំណុចមួយដែលធ្វើលម្អិតដែរហើយដូចខ្ញុំបញ្ជាក់ចឹងថា video marketing គឺជាចំណុចស្លាប់រស់របស់ការធ្វើទីផ្សារនៅក្នុង digital marketing ហ្នឹងហើយជាទូទៅដែលបងប្អូនកំពុងតែមើលវីដេអូវាអីគេនៅតាមប្រព័ន្ធ social media ហ្នឹងគឺហ្នឹងហើយគឺជាប្រភេទនៃមេតិកាវីដេអូដែលយើងនិយាយអំពីទាំងអស់ហ្នឹងហើយបាទអញ្ចឹងខ្ញុំមាន18ប្រភេទដែរនៅក្នុងវគ្គរបស់ខ្ញុំចេះពីរបៀបថតរូប Photography គឺជាទៅយល់ដឹងពីវាទោះបីយើងមិនជាអ្នកអាជីពតែស្វែងយល់ពីវាតកតងទៅនឹងប្រភេទថតរូបរបៀបកែរូបទៅតាម Lightroom ឬក៏ថតរូបការប្រើប្រាស់ទៅលើកាមេរ៉ាមួយចំនួនដែលអ្នកគ្នាត្រូវស្វែងយល់ពីវាមិនថាតិចឬក៏ច្រើនទេតាមប្រព័ន្ធ social media ផ្សេងៗ YouTube អីអាចមើលទៅឬក៏អាចទៅសិក្សាពីសិតខុសមួយចំនួនដែលស្វែងយល់ពីវាតកតង Photography នេះគឺសំខាន់ណាស់បាទបន្តមកទៀតទៅយល់ដឹងអំពី Videography គឺយល់ដឹងអំពីរបៀបថតបាទរបៀបថតរបៀបចាប់ប្លង់របៀប A B rule A rule គេហៅថាជាប្រភេទ rule of third ឬក៏ប្រភេទដែលគេហៅថាclose shot close up shot អីចឹងទៅឬក៏ extreme close up shot អីទេមានច្រើនទាំងអស់ medium shot អីវាមាននិយាយពីអាហ្នឹងទាំងអស់ការប្រើភ្លើងការប្រើ ISO shutter speed ឬក៏ exposure ផ្សេងគឺយើងអាចសិក្សាពីអាហ្នឹងតាមខ្លះទៅដែលអាចធ្វើទៅរួចទៅយល់ដឹងពីវាបាទត្រូវសួរអ្នកដែលមានជំនាញអ្នកដែលមានបទពិសោធន៍ផ្សេងគឺនិយាយពីហ្នឹងទៅគឺល្អបាទគឺវាជួយយើងបានច្រើនដែរព្រោះយើងធ្វើការ digital marketing ទៅចេះពួកហ្នឹងហើយបន្តមកទៀតទៅយល់ដឹងពី graphic អញ្ចឹងជាទូទៅ software នៅក្នុង graphic អ្នកនឹងទៅចេះអំពីដូចជា Photoshop Illustrator ឬក៏ Corel ឬក៏ប្រភេទ graphic ផ្សេងទៀតដែលធ្វើស្វែងយល់ពីវាអាហ្នឹងគឺជាចំណុចមួយដែលសំខាន់ដូចជាការ design poster flyer brochure leaflet i-stand extend ឬក៏ rule up អីផ្សេងគឺត្រូវយល់ដឹងពីវានៅពេលដែលធ្វើ poster មួយផុសអីហ្នឹងគឺត្រូវយល់ពីអាហ្នឹងហើយដែលយើងយ៉ាងបើយើងអត់ចេះទេយើងនឹងពិបាកក្នុងការធ្វើហើយយើងនឹងយល់អំពីមានថាយើងនឹងខ្ចីប្រភេទ graphic អីផ្សេងដើម្បីមកជួយការងារយើងនឹងពិបាកខ្លួនឯងបាទបន្តមកទៀតត្រូវចេះកម្មវិធីកាត់តវីដេអូដែលយើងអាចប្រើប្រាស់ទៅលើ software មួយចំនួនដូចជា DaVinci Adobe Premiere Filmora
ឬក៏ Sony Vegas ឬក៏ Cap MC តែទូទៅខ្ញុំ recommend ឲ្យប្រើពពួកធំៗដូចជា DaVinci ឬក៏ Adobe Premiere ឬក៏ Sony Vegas អីផ្សេងទៅគឺទៅប្រើឲ្យយ៉ាងតិចណាក៏ចេះ Filmora ដែរបាទ Filmora ដែរមិនថា CapCut មិនល្អទេតែទូទៅកាត់វីដេអូធំៗអីលក្ខណៈក្រុមហ៊ុនគេអត់ប្រើទេ CapCut បាទជាទូទៅយើងប្រើកម្មវិធីធំៗដែលវាជួយយ៉ាងមិនច្រើនបាទហើយបន្តមកទៀតយើងទៅចេះអំពី motion graphic វាអាចនិយាយអំពីទៅលើ blufftitler យើងអាចនិយាយអំពី Pro User យើងនិយាយពី After Effects យើងនិយាយពី Blender យើងនិយាយពី Cinema 4D យើងនិយាយពី Maya ឬក៏ប្រភេទផ្សេងៗទៀតដែលទាក់ទងទៅនឹង motion graphic លក្ខណៈចលនាបាទអាហ្នឹងគឺជាប្រភេទតែនេះខ្ញុំអត់ recommend ថារៀនមិនរៀនទេប៉ុន្តែដោយសារតែ After Effects វាធំៗអញ្ចឹងយើងត្រូវការព្យាយាមច្រើនបាទថាជាជំនាញដែលគប់ផ្សំហើយបន្តមកទៅជាអំពីរបៀបនៃការធ្វើទៅលើ content និង copywriting marketing នេះគឺជាប្រភេទ marketing មួយដែលយើងលំអិតដែរតើតើវគ្គរបស់ខ្ញុំហើយអានេះវានិយាយមួយ content បែបលក់មួយទៀត content បែបបញ្ចុះបញ្ចូលបាទហ្នឹងគឺខ្ញុំលំអិតទៅក្នុងមេរៀនហ្នឹងទៅស្វែងយល់វាដែរហើយបន្តមកទៀតត្រូវយល់ដឹងអំពី SEO ហើយនិង SEM តើវាជាអីអាហ្នឹងគឺជាចំណុចសំខាន់មួយហើយដូចខ្ញុំបញ្ជាក់ហ្នឹងថាវគ្គរបស់ខ្ញុំបានបរៀនពីហ្នឹងដែរអញ្ចឹងតើតើហ្នឹងគឺលំអិតច្រើនបាទវាយល់ច្រើនហើយវាជួយបានច្រើនទៅលើ SEO នេះគឺជួយសម្រាប់បណ្ដាញសង្គមបានច្រើនទៅតងការ research ផ្សេងបន្តមកទៀតការប្រើប្រាស់ទៅលើ social media platform ណាខ្លះដែលទៅចេះ YouTube TikTok Instagram អីត្រូវចេះវាហើយទៅចេះ boost ទៀតបាទអញ្ចឹងត្រូវចេះ boost ពីរបៀប boost ពី boost ខាងក្នុង boost ខាងក្រៅboost ចំគោលដៅ boost ចំ location ទីតាំងផ្សេងៗគឺទៅរៀនពីអាហ្នឹងដូចគ្នាយល់ដឹងអំពី AI marketing នេះខ្ញុំបានរៀនមួយថ្ងៃពេញបាទរៀនមួយថ្ងៃពេញជាទូទៅមួយខែខ្ញុំមាន2ដងគឺទីផ្សារ 6.0 AI ហើយនិង AI Short តែម្ដងអញ្ចឹងខ្ញុំបានរៀនពីហ្នឹងហើយលម្អិតពីហើយវាជួយបានច្រើនតែតនដូចបងប្អូនបានឃើញ YouTube របស់ខ្ញុំហើយមានរឿងខ្លះគឺខ្ញុំផលិតចេញពី AI ទេបាទយល់ដឹងអំពី industry នៃពេលបច្ចុប្បន្ននេះឧស្សាហកម្មបាន apply ដល់ 6.0 ហើយទីផ្សារក៏ 6.0 ដែរ AI ឬក៏ ChatGPT វាដល់ 5.0 ហើយអញ្ចឹងអ្នកគ្នាស្វែងយល់ពីវាបាទ industry ក៏ស្វែងយល់ពីវាដែរហើយមួយទៀតគឺភាសាអង់គ្លេសកុំបោះបង់ត្រូវតែបន្តអ្នកដែលចេះខំប្រឹងបន្តទៀតអ្នកដែលមិនទាន់ចេះគួរតែព្យាយាមប្រើវា digital marketing គឺត្រូវការប្រើប្រាស់ទៅលើភាសាអង់គ្លេសច្រើនបាទច្រើនមែនទែនបាទច្រើនមែនទែនហើយសួរសំណួរនេះក៏សួរខ្ញុំថាបើសិនជាខ្ញុំអត់ចេះភាសាអង់គ្លេសតើរៀនបានឬក៏អត់គឺរៀនបានគ្រាន់តែអ្នកដែលចេះរៀនលឿនជាងអ្នកដែលមិនសូវចេះបាទចុងក្រោយគឺបន្តមកទៀតគឺ computer គឺត្រូវការប្រើប្រាស់ដូចជាការប្រើប្រាស់ Word Excel Microsoft Office Slack គេហៅថា PowerPoint ផ្សេងក៏ត្រូវចេះពីវាដោយសារយើងត្រូវការ typing ខ្មែរនិងអង់គ្លេសបើយើង design កាត់តបអត់ចេះសរសេរអក្សរទេមិនដឹងថាសរសេររបៀបម៉េចទេអញ្ចឹងព្យាយាមរៀនហើយចុងក្រោយត្រូវការ upgrade ខ្លួនឯងឲ្យបានល្អ upgrade ឲ្យខ្លាំងបាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នេះហើយសម្រាប់ចុងក្រោយទៅលើជំនាញ digital marketing នេះសម្រាប់ខ្ញុំមានមេរៀនដែលជាជំនួយមានន័យថាជាជំនួយទៅលើ digital marketing សម្រាប់ចូលរៀនវគ្គរបស់ខ្ញុំពេញមួយថ្ងៃតាក់ទងនឹងទីផ្សារ 6.0 នេះខ្ញុំបានលម្អិតអំពីប្រភេទ content video content ប្រភេទទីផ្សារប្លង់ថតរូបរបៀបថតវីដេអូអីចឹងគឺមានទាំងអស់របៀបបុះអីគឺខ្ញុំបានអត់ពីវាអស់នោះហើយសម្រាប់ខ្ញុំនាំជូនមេរៀន free តាក់ទងទៅនឹងប្រភេទ graphic ហើយនិងវីដេអូកាត់តអញ្ចឹងខ្ញុំមាននៅក្នុងក្រុមរបស់ខ្ញុំបាទអញ្ចឹងខ្ញុំមានប៉ុណ្ណឹងហើយជូនពរសម្រាប់ព័ត៌មានលម្អិតដែលតាក់ទងទៅនឹងវគ្គទាំងអស់នេះអាចឆាតចូល Telegram របស់ខ្ញុំដែលសួរព័ត៌មានបន្ថែមទៀតណាអរគុណជូនពរដល់អ្នកនរគ្នា